បងប្អូនអើយគេលួចលុយក្នុងកុង AVA ខ្ញុំអស់ហើយបងប្អូនអើយគេលួចលុយក្នុងកុង AVA របស់អ៊ំអស់ហើយអស់$220ដែលអ៊ំខំលក់2ថ្ងៃមកឥឡូវគេលួចអស់ហើយក្មួយអើយគេលួចអស់ហើយគេលួចក្នុងកុង AVA របស់អ៊ំអស់ហើយបាទក្នុងយប់មិញម៉ោងប្រហែលជា3:59នាទីអ៊ំដេកលក់មិនដឹងថាអ្នកណាគេធ្វើយ៉ាងម៉េចបាញ់យ៉ាងម៉េចគេលួចយ៉ាងម៉េចអ៊ំអត់ដឹងទេតែភ្លឺឡើងគឺឃើញបាទគេបាញ់ចេញអស់បាទ3ដងបាញ់ចេញអស់3ដងអស់100 220បាទ$220គេបាញ់ចេញអស់បាទ3ដងបាញ់ចេញអស់3ដងអស់100 200ជំរាបសួរអ្នកគ្នាខ្ញុំឃើញរឿងដែលលោកអ៊ំគាត់ផុសមកខ្ញុំពិតជា slot ខ្លាំងមែនតើខ្ញុំមិនដឹងថាណាគេដែលហ៊ានធ្វើចង់ដាក់គាត់ទេអ្នកគ្នាខ្ញុំឃើញខ្ញុំងើបពីដេកមកខ្ញុំឃើញគឺខ្ញុំ slot ខ្លាំងមែនតើជាមួយនឹងអ្នកគ្នាឃើញផុសហ្នឹងអ្នកគ្នាដឹងទេតែភ្លឺឡើងគឺឃើញបាទគេបាញ់អូខ្ញុំ slot ខ្ញុំមិនដឹងថាណាគេទេដែលធ្វើចង់ដាក់គាត់សម្រាប់ខ្ញុំគឺជាម្ចាស់ page សាក់ថបអាប់ផ្ទាល់ខ្ញុំឃើញហើយគឺខ្ញុំមិនដឹងថាត្រូវធ្វើមកយេអ្នកគ្នាហើយសម្រាប់ receipt ហ្នឹងគឺដាក់អស់$200ជាង$219.59ដែលគាត់បានបញ្ជាក់នៅក្នុង caption ហ្នឹងហើយសម្រាប់ចំនួនលុយប៉ុណ្នេះខ្ញុំលក់ដែលមុននឹងពេចហ្គេមហ្នឹងគឺថាអត់ចំណេញច្រើនទេអ្នកគ្នាគឺខ្ញុំចំណេញតែក្បាលកាក់ផ្សេងទេហើយនៅក្នុង$2ជាងហ្នឹងគឺខ្ញុំចំណេញដល់5រៀលទេអ្នកគ្នាខ្ញុំនិយាយចេញពីចិត្តខ្ញុំយកគឺចំណេញដល់5រៀលទេហើយខ្ញុំនឹងជូនទៅកាន់គាត់វិញខ្លះអ្នកគ្នាគឺខ្ញុំអត់ឃើញគាត់ជួបទុកចឹងហើយខ្ញុំឈរអោបដៃមើលទេអ្នកគ្នាហើយខ្ញុំនឹង call ទៅជាមួយគាត់សុំលេខទូរស័ព្ទគាត់ឲ្យ call ទៅគាត់ដើម្បីឲ្យគាត់តាក់ទងទៅខាង ABA ឲ្យបញ្យល់គាត់ឲ្យកាន់តែច្បាស់តាក់ទងជាមួយនឹងកុងហ្នឹងកុំឲ្យអ្នកផ្សេងស្គាល់លេខកូដឬមួយក៏ password អីចឹងណាអ្នកគ្នាដើម្បីអ្នកផ្សេងអាចប្រើប្រាស់បានក្រៅពីយើងខ្លួនឯងចឹងទៅចឹងក៏ខ្ញុំជួយបានតែប៉ុណ្្នឹងទេខ្ញុំនឹងបកគោលថាវិការវិញខ្លះជូនទៅកាន់គាត់ខ្ញុំមិនដឹងថាខ្ញុំមិនទេអ្នកគ្នាឆ្នាំហ្នឹងខ្ញុំធ្វើតែបនទេតែឲ្យជួបរឿងចឹងខ្ញុំអាណិតគាត់ខ្លាំងតែអ្នកគ្នាអូខេរឿងហ្នឹងគឺខ្ញុំនឹងបញ្ចប់ទៅវិញដោយសន្តិវិធីអ្នកគ្នាខ្ញុំនឹងជូនថាវិការខ្លះទៅកាន់គាត់ដូចខ្ញុំប្រាប់អ្នកគ្នាតាំងដំបូងចឹងគឺខ្ញុំអត់ចំណេញច្រើនទេអ្នកគ្នា$200ខ្ញុំចំណេញដល់5រៀលហ្មងអរគុណច្រើនអ្នកគ្នា